សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីហួចិនអ្នកស្រីត្រីដាណាក្តៅចិត្តយ៉ាងខ្លាំងព្រោះតែជនខលខូនយករូបអ្នកស្រីទៅធ្វើជារូបបែបនេះចាថាតើអ្នកស្រីបានបង្ហាញអារម្មណ៍ខឹងបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា បានិយាយដល់ឈ្មោះត្រីដាណាប្រិមិត្តប្រកាសជាបានស្គាល់ដែលជាថៅកែហាងមាសពេជ្រដល់ល្បីឈ្មោះខាងធ្វើអំពើសប្បុរសធម៌ជួយសង្គមមិនតិចឡើយដោយសារតែភាពល្បីល្បាញរបស់អ្នកស្រីនេះហើយបានធ្វើឲ្យជនខលខូចមួយចំនួនលួចបង្កើត account Facebook ឬក៏ផេកខ្លែងខ្លាយយកឈ្មោះក៏ដូចជារូបភាពរបស់អ្នកស្រី មកធ្វើជាផលប្រយោជន៍របស់ខ្លួនក្នុងនោះផងដែរអ្នកស្រីត្រីដាណាក៏បានប្រមានប្តឹងជាច្រើនលើកជាច្រើនសារដែរមកហើយប៉ុន្តែនៅតែមានអ្នកលួចបន្លំ Facebook របស់អ្នកស្រីទៀនជាក់ស្ដែងមុននេះបន្តិចអ្នកស្រីត្រីដាណាបាន screenshot នៅរូបភាពប៉ុន្មានសន្លឹកដែលភេកខ្លែងខ្លាយបានបង្ហោះរូបភាពអ្នកស្រីអង្គុយលើបាវអង្គជាមួយនឹងលុយដុល្លារជាច្រើនដុំ ដែលកាត់តបញ្ចូលគ្នានោះហើយសរសេរសារមួយថាបើថ្ងៃណាមួយខ្ញុំធ្លាក់ខ្លួនទៅជាអ្នកក្រតើបងប្អូននៅស្រឡាញ់ខ្ញុំអន់បើស្រឡាញ់ជួយសេនិងផ្ដល់កម្លាំងចិត្តឲ្យខ្ញុំមួយផងក្រោយឃើញអក្សរបែបនេះសរសេរលើ screenshot អ្នកស្រីត្រីដាណាក៏បានសរសេរដែរថាពូអាអត់ការងារធ្វើ យករូបខ្ញុំទៅផុសសរសេរបែបហ្នឹងសូមបងប្អូនកុំយល់ច្រឡំការយករូបរបស់អ្នកស្រីត្រីដាណាធ្វើបែបនេះគឺដើម្បីផលប្រយោជន៍ពិតប៉ុនបានឡាយច្រើននិងសេះច្រើនដោយសារតែបងប្អូនមួយចំនួនគាត់មានការយល់ច្រឡំថាគឺជាអ្នកស្រីត្រីដាណាសរសេរបែបនេះចាអ្នកស្រីពិតជាសម្ដែងការមិនពេញចិត្តជាខ្លាំងពេលដែលគេយករូបរបស់ខ្លួន រួចក៏សរសេរពាក្យដែលមិនគួរកើតឡើងនេះអ្នកដែលបង្កើតភេកខ្លែងៗនោះឈប់បានក៏ឈប់ទៅថ្ងៃណាមួយប្រយ័ត្នគេប្តឹងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងកូនកំឡោះទៅហើយលោកប្រៀបស្វាត់ទៅបែរទំលាយរូបរៀបកាយជាមួយភរិយាធ្វើឲ្យហ្វេនហ្វេនភ្ញាក់ផ្អើលនិងជុលខមមិនគ្រប់គ្នា ជារឿយៗគេឃើញកម្ពូលតារាចម្រៀងលោកប្រៀបស្វាត់បង្ហាញវត្តមានភរិយានៅក្នុងកម្មវិធីនានាប៉ុន្តែសម្រាប់ការបង្ហាញនេះក៏នៅតែមិនសូវមានអ្នកគ្រប់គ្រងដឹងថាតារាចម្រៀងជួមុខរូបនេះរៀបការតាំងពីពេលណាដឹងត្រឹមថាបច្ចុប្បន្នលោកមានកូនកំលោះដល់ទៅ3នាក់និងកំពុងចាប់អាជីពជាតារាចម្រៀងក្នុងផលិតកម្មតែមួយ កំពូលតារាចម្រៀងលោកប្រៀបស្វាត់បានរៀបការសាងគ្រួសារយ៉ាងមានសុភមង្គលជាមួយអ្នកនាងឡុងស្រីមុំតាំងពីកំឡុងឆ្នាំ1995មកម្ល៉េះដោយរហូតមកដល់ពេលបច្ចុប្បន្នលោកនិងភរិយាទទួលបានចំណងដៃកូនប្រុសដ៏សង្ហាសង្ហា3រូបហើយក៏ជាតារាចម្រៀងអាជីពប្រចាំផលិតកម្មរស្មីហងមាសដែរដោយកូនប្រុសច្បងមានឈ្មោះថាសវត្តមនីវ័ន កូនទី2មានឈ្មោះថាសវត្តមនីនាកូនប្រុសពៅមានឈ្មោះថាសវត្តសិរីវុនថ្វីត្បិតថាកំពូលតារាចម្រៀងប្រុសប្រៀបស្វាត់បានរៀបការប្រពន្ធជាង20ឆ្នាំក៏ពិតមែនហើយថែមទាំងមានកូនប្រុសធំពេញកំឡោះទន្ទឹមខ្លួនទៀតប៉ុន្តែលោកនៅតែអាចឈរជើងយ៉ាងរឹងមាំបន្តក្តោបបានប្រជាប្រិយភាពច្រើនសន្ធឹកសន្ធាប់ពីមហាជនក៏ដូចជាក្តោបបានទីផ្សារការងារច្រើនហូរហៀរនៅក្នុងវិស័យសិល្បៈមិនស្រកស្រុតឡើយ ទន្ទឹមគ្នានេះផងដែរក្រោយពេលដែលលោកប្រៀបស្វាត់បង្ហាញរូបកាលពីលោករៀបការអំឡុងឆ្នាំ1994កើតសប្រាំពីរនោះមានមហាជនជាច្រើនបានបង្ហាញការភ្ញាក់ផ្អើលក៏ដូចជាបញ្ចេញមតិផ្សេងៗគ្នាដោយអ្នកខ្លះបាននិយាយថាអាយដលប្រៀបស្វាត់កាលពីមុននឹងពេលនេះនៅតែសង្ហាដដែលអ្នកខ្លះក៏បាននិយាយលេងថាស្ដាយណាស់ពេលនោះខ្ញុំអត់បានចូលរួមអ្នកខ្លះក៏និយាយថា លោកប្រៀបស្វាត់និងភរិយានៅក្មេងៗស្រស់ស្អាតដូចគ្នាពិតជាសមគ្នាណាស់ហើយក៏នៅមានពាក្យពេចន៍ជាច្រើនទៀតដែលលើកមកនិយាយមិនអស់
ចាក្រោយពេលដែលលោកព្រាបស្វាត់បង្ហាញរូបថតអំពីពីពីរបស់លោកកាលពីជាង20ឆ្នាំមុននោះធ្វើឲ្យបងប្អូនជាច្រើនមានការភ្ញាក់ផ្អើលហើយក៏បាននិយាយសរសើរផងបង្អាប់លេងផងតើកាន់អាយដលរបស់ខ្លួនយើងឃើញថារូបភាពនេះកម្រនឹងបានឃើញមែនទែនចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុចសាប់ស្ក្រាបនិងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា